យប់នេះមកខ្ចប់នំតាកូបែបមេស៊ីកូជាមួយខ្ញុំអ្នកនរគ្នាចាបន្លែស្រស់ស្រស់ជាមួយនឹងសាឡាត់សាច់គោចានិយាយទៅសាឡាត់ហ្នឹងគឺខ្ញុំបានធ្វើខ្លួនឯងទេតែចំណែកនំតាកូគឺខ្ញុំទិញគេចាយកមកធ្វើចាចង់ញ៉ាំយូរហើយអ្នកនរគ្នាគ្រាន់តែថាវាអត់តន់តនេចាលើតនេហើយបានខ្ចប់ហើយហើយខ្ញុំក៏បានយកសាច់គោហ្នឹងចេញមកចាយើងហាន់ស្រាងស្រាងឆាទៅហើយជាមួយនឹងនំតាកូហ្នឹងគឺខ្ញុំបានអាំងនៅលើខ្ទះចាអាំងទៅវាក្តៅឆ្ងាញ់ឈ្ងុយតែម្ដងចាហើយមើលគ្រួសារខ្ញុំចាគឺថាកំពុងតែរៀបចំខ្ចប់ជាមួយនឹងនំតាកូនឹងតែម្ដងហើយការខ្ចប់នេះគឺចាដាក់ពីលើនំហ្នឹងហើយយើងក៏បានបន្ថែមជាមួយនឹងទឹកម៉ាយ៉ូណេសចារួចរាល់មកទៀតក៏មើលទៅគាត់ញ៉ាំមានអារម្មណ៍ថាដូចជាឆ្ងាញ់ពិតមែននិយាយទៅធ្វើខ្លួនឯងយើងចង់បានរសជាតិបែបណាគឺយើងធ្វើបែបហ្នឹងហើយយើងថែមជាមួយនឹងម៉ាយ៉ូណេសគឺថាឆ្ងាញ់មែនតើហើយសាច់គោក៏ស្រស់បន្លែក៏ស្រស់ជាមួយនឹងចាគ្រាប់ប្រេងអូលីវផងដែររួចរាល់ហើយអ្នកនរគ្នាយប់នេះអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេ។